ពួកយើងទាំងអស់គ្នាមុននេះតោះឲ្យពួកអាដែងចូលរកព្រៃជន់មីនលេងហើយអើតោះឲ្យពួកវាដើរតាមនេះទៅពួកអាដែងអាដើរសួរបួមេយើងប្រាយយើងឲ្យមកដាច់ជើងទៀតហើយអឺអញថាជន់ជន់មែនពួកអាដែងប្រុងព្រៀបរត់ ម៉ែអើយជួយផងដាច់ជើងអស់លោះហើយគេងវិញហាបាត់តែថ្មិញតែជើងនៅតាំងពីរតោះក្រុមជំនួយមកដល់ហើយឯងទៅបន្ទាយសិនចុះចំណែកពួកយើងដែលនៅសល់តើគួរទៅតាមផ្លូវមួយណាមកនេះនិយាយគ្នាបន្តិចទៅមុខឬទៅក្រោយបើមានច្រើនម្លឹងម្លឹងទេឲ្យបងណែវ យើងដើរទៅផ្លូវតាមភូមិវិញភូមិនេះជាទឹកដីដែលយើងវាយកានកាប់បាន វាស្ងាត់ល្អណាស់តោះចូលយករបស់របរក្នុងផ្ទះនេះមិនមានអ្វីច្រើនទេតោះទៅផ្ទះមួយទៀតនៅផ្ទះនោះក៏គ្មានអ្វីដែរបើចឹងកំតិចវាចោលទៅតោះអោះពួកយើងចាប់វាអស់ទៅ កុំចាប់អីកុំចាប់អីជ្រូកមន់ខ្ញុំទេ តោះចាប់បានហើយរត់ពួកយើងតែប៉ុណ្ណេះដឹងតែមេយើងសប្បាយចិត្តទៀតហើយ ថ្ងៃនេះចាប់បានមន់ជ្រូកយកឲ្យលោកនាយា អូពួកឯងធ្វើការងារបានល្អណាស់ឆាបយកតែបន្ទាយធំយើងសូមរាយការណ៍ទៀនថ្ងៃនេះយើងរកបានតែជ្រូកនិងមាន់នេះទេពួកអដែងជ្រូករត់ទៅហើយលឿនឡើងដេញចាប់យកមកវិញឈប់ឈប់ឈប់ចាប់ចាប់វា បងមន់រត់ឲ្យលឿនមកបង ពួកយាមទ្វារមកតន់អីឡូវហើយនេះបងមន់ចូលពួនក្នុងគុំព្រៃសិន តោះរកមិនឃើញទេយើងទៅវិញ Yes បងមន់យើងរួចខ្លួនហើយ